កំណប់ក្រោមដីបានជាង600លានដុល្លារតែគ្មានសិទ្ធិចាយ KCD អូពួកយើងក៏មាន KCD ឆូកូនៅទីនេះផងដែរសាឡបងទាំងអស់គ្នាបុរសជាកសិករជនជាតិកូឡុំប៊ីម្នាក់នេះនៅពេលដែលកាប់ដីនៅក្នុងចំការរបស់ខ្លួនក៏ស្លាប់តែប្រទះឃើញហឹបមួយយ៉ាងធំកប់នៅក្នុងដីលុះពេលក៏ហឹបនោះឡើងបុរសម្នាក់នេះស្ទើរតែដួលដាច់ផ្ងារទៅក្រោយពីព្រោះអីនៅក្នុងហឹបនោះសុទ្ធតែដុំប្រាក់ដុល្លាររាប់ទៅមានចំនួនរហូតទៅដល់600លានដុល្លារឯណោះដំបងបរិះរូបនេះនឹងក្រុមគ្រួសារសប្បាយលុតកញ្ឆេងទន្ទ្រាំជើងរំតាមចង្វាក់ភ្លេងក្រោមសំណាយក្អាក់ក្អាយព្រោះតែគិតថាចាប់ពីថ្ងៃនេះតទៅពួកគេនឹងមានឈ្មោះជាស្ថីដែរហើយប៉ុន្តែក្តីសប្បាយអលុតកញ្ឆេងបានតែប្រមាណថ្ងៃសោះស្រាប់តែម្នាក់ៗអង្គុយអោបក្បាលជង្គង់មុខឡើងជូរដូចគ្នាក្បត់អីលុយចំនួន600លានដុល្លារត្រូវបានមន្ត្រីរដ្ឋាភិបាលដកហូតដោយបញ្ជាក់ថានេះជាលុយកខ្វក់មិនអាចយកទៅចាយវាយជាលក្ខណៈឯកជនបាននោះទេត្រូវយកទុកជាសម្បត្តិរដ្ឋចាយវាយបម្រើឲ្យសេចក្តីត្រូវការនៅក្នុងសង្គមកសិករមានឈ្មោះកម្ពូលសំណាងប៉ុន្មានថ្ងៃម្នាក់នេះជិចបានកំណប់លុយរហូតដល់600លានដុល្លារសហរដ្ឋអាមេរិកនៅក្នុងចំការរបស់ខ្លួនដែលលុយទាំងនោះត្រូវបានរដ្ឋាភិបាលអះអាងថាជាលុយរបស់ស្ដេចគ្រឿងញៀនកូឡុំប៊ីម្នាក់ដែលមានឈ្មោះថា Pass Blue Escobar កសិករចំណាស់ម្នាក់នោះមានឈ្មោះថា Jose Marina Catalos ដែលមានអាយុ65ឆ្នាំខណៈពេលកំពុងតែជីកដីធ្វើប្រឡាយបានជីកប៉ះចំវត្ថុរឹងម្យ៉ាងដែលវាគឺជាធុងពណ៌ខៀវដ៏ធំហើយមានជាច្រើននៅក្នុងចំការរបស់គាត់ហើយនៅក្នុងធុងពណ៌ខៀវទាំងអស់នោះមានសុទ្ធតែលុយតែម្ដងសរុបមានចំនួនរហូតទៅដល់600លានដុល្លារសហរដ្ឋអាមេរិកគូបញ្ជាក់ឲ្យដឹងផងដែរថាលុយយ៉ាងច្រើនសន្ធឹកសន្ធាប់នេះត្រូវបានមន្ត្រីរដ្ឋាភិបាលនិយាយថាគឺជាលុយមួយផ្នែកនៃទ្រព្យសម្បត្តិចំនួន30,000លានដុល្លារសហរដ្ឋអាមេរិករបស់ស្ដេចគ្រឿងញៀនកូឡុំប៊ីដែលមានឈ្មោះថា Pass Blue Escobar ដែលបានយកទៅកប់នៅទូទាំងប្រទេសកូឡុំប៊ីសូមបញ្ជាក់ផងដែរថាលោក Pass Blue Escobar ត្រូវបានប៉ូលីសប្រឆាំងគ្រឿងញៀនបាញ់សម្លាប់នៅក្នុងទីក្រុង Medellín នៃប្រទេសកូឡុំប៊ីនឹងខ្ញុំយសាវនីពីកម្មវិធី DNT Hot News KCD ជាភេសជ្ជៈដែលមានរសជាតិទឹកក្រូចធម្មជាតិនិងមានកាល់ស្យូមខ្ពស់ហើយមានវីតាមីន B complex ដែលជួយចិញ្ចឹមប្រព័ន្ធខួរក្បាលនិងសរសៃប្រសាទជួយបង្កើន collagen និងជាលេការឆ្អឹងខ្ចីសម្រាប់មនុស្សដែលបាត់បង់កាល់ស្យូមគ្រប់វ័យបេសកកម្មថ្មីត្រៀមហើយនេះ KCD សម្រាប់ស្ត្រីដែលមានការងារថ្មីដែលជួយឲ្យឆ្អឹងរឹងមាំអ្នកនឹងត្រៀមខ្លួនសម្រាប់ការងារលំបាកលំបាកជារៀងរាល់ថ្ងៃគ្រប់ទីកន្លែងគ្រប់ពេលវេលាជាមួយ KCD ដែលមានការស្ទង់ខ្ពស់សម្រាប់អ្នកចង់បានសុខភាពឆ្អឹងរឹងមាំគុំភ្លេចពិសា KCD អូពួកយើងក៏មាន KCD Choco នៅទីនេះផងដែរសាឡបងទាំងអស់គ្នា